្រទេសកម្ពុជាឆ្លងកាត់ដំណាក់កាលអភិវឌ្ឍន៍ដ៏សំខាន់ដែលនាំឲ្យមានការប្រែប្រួលយ៉ាងឆាប់រហ័សនៅស្ថានភាពសេដ្ឋកិច្ចនិងសង្គមនៅក្នុងយុគសម័យ Digital ទន្ទឹមនឹងការអភិវឌ្ឍន៍ដ៏ឆាប់រហ័សនេះរាជរដ្ឋាភិបាលកម្ពុជាបានកំណត់ចក្ខុវិស័យរបស់ខ្លួនដោយផ្ដោតសំខាន់លើការផ្សារភ្ជាប់បច្ចេកវិទ្យាក្នុងគោលដៅអភិវឌ្ឍន៍គ្រប់វិស័យក្នុងនោះវិស័យអប់រំជាវិស័យអាទិភាពមួយក្នុងចំណោមវិស័យអាទិភាពដទៃទៀតដោយឃើញពីសារៈសំខាន់និងតម្រូវការនៃការប្រើប្រាស់បច្ចេកវិទ្យានិងការអានផែនទីនៅក្នុងការអប់រំអង្គការទិន្នន័យអំពីការអភិវឌ្ឍហៅកាត់ថា ODC សហការជាមួយនាយកដ្ឋានបច្ចេកវិទ្យាព័ត៌មាននៃក្រសួងអប់រំយុវជននិងកីឡាបានផ្ដុសផ្ដើមអនុវត្តគម្រោងការប្រើប្រាស់បច្ចេកវិទ្យាគមនាគមន៍និងព័ត៌មាននិងផែនទីសម្រាប់ការអប់រំដែលមានគោលបំណងកសាងសមត្ថភាពរបស់គ្រូក្នុងការអាននិងការប្រើប្រាស់ផែនទីថ្លែងក្នុងសន្ទរកថាបើកវគ្គបណ្ដុះបណ្ដាលសាកល្បងស្ដីពីការអាននិងការប្រើប្រាស់ផែនទីកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2019លោកសុកថាប្រធាននាយកដ្ឋានបច្ចេកវិទ្យាព័ត៌មាននៃក្រសួងអប់រំយុវជននិងកីឡាលើកឡើងថាផែនទីសំខាន់សញ្ញាទៅតាមសាលាសញ្ញាគ្រប់គ្នាមកដល់សម័យ Digital បច្ចុប្បន្ននេះ Social Media បច្ចុប្បន្ននេះអ្នកណាក៏ត្រូវអត់អាចគិតបាននេះហើយបើយើងគិតវាយើងបាក់ហើយទៅអត់ប៉ុនគេថានេះជាជំហានដំបូងដែលក្រសួងសហការជាមួយអង្គការ ODC ដើម្បីរៀបចំវគ្គនេះឡើងជាឯកសារដែលយើងនឹងគ្រោងនឹងដាក់ឲ្យប្រើប្រាស់នៅតាមគ្រប់វិទ្យាល័យកញ្ញារារំភួនដែលជាគ្រូបង្រៀនភូមិវិទ្យានៅសាលាស៊ីសុវត្ថិចំនួនថ្មីនិងជាសិក្ខាកាមមួយរូបបានបញ្ចេញនូវចំណាប់អារម្មណ៍គ្រប់គ្រងក្នុងការប្រើប្រាស់ផែនទីបែប Digital ដើម្បីយកទៅបង្រៀនសិស្សានុសិស្សចា៎និយាយរំទៅគឺប្រយោជន៍ខ្លាំងតែម្ដងសម្រាប់មុខវិជ្ជាភូមិវិទ្យាដោយសារមេរៀនភូមិវិទ្យាភាគច្រើនគឺប្រើប្រាស់ផែនទីភាគច្រើនតែម្ដងហើយការប្រើប្រាស់ផែនទីនៅក្នុងសៀវភៅកូសិក្សានៅក្នុងថ្នាក់វិទ្យាល័យដែលអ្នកទាំងអស់គ្នាបានដឹងហើយថាភាគច្រើនយើងមានតែរូបភាពហើយសរខ្មៅទៀតអញ្ចឹងធ្វើឲ្យកូនសិស្សអាចមានភាពពិបាកមើលហើយអាចធ្វើឲ្យកូនសិស្សពេលខ្លះរូបហ្នឹងក៏អត់សូវច្បាស់ទៀតធ្វើឲ្យគាត់ហ្នឹងអត់សូវមានចំណាប់អារម្មណ៍នៅក្នុងការរៀនទេប៉ុន្តែបើសិនជាយើងបញ្ចូលរូបភាពពិតជាក់ស្ដែងតាមរយៈ Digital Map អញ្ចឹងគឺរូបភាពផែនទីជាក់ស្ដែងដែលយើងមើលឃើញនៅលើផែនដីរូបភាពពិតតែម្ដងអញ្ចឹងធ្វើឲ្យកូនសិស្សហ្នឹងគឺខ្ញុំជឿជាក់ថាមានចំណាប់អារម្មណ៍ខ្លាំងតែម្ដងហើយក៏គាត់មានការចងចាំខ្ពស់ដែរបន្ទាប់ពីគាត់រៀនមុខវិជ្ជាដែលទាក់ទងនឹងផែនទីហ្នឹងលោកហ៊ូតសៀងហៃនាយករងនៃសាលាស៊ីសុវត្ថិចំនួនថ្មីក៏បានលើកឡើងថាការអានផែនទីនឹងជួយសិស្សានុសិស្សចំនួនក្រោយឲ្យមានចំណេះដឹងកាន់តែច្បាស់ឡើងជាពិសេសលើការកំណត់ទិសដៅនិងទីតាំងនៅលើផែនទីបើបានបញ្ចូលកម្មវិធីនេះមួយនៅក្នុងកម្មវិធីសិក្សាវាជាចំណែកមួយក្នុងការអភិវឌ្ឍគេបន្ថែមទៀតហើយមិនត្រឹមប៉ុណ្ណឹងទេថែមទាំងគ្រឹះនៃការសម្គាល់ទិសដៅឲ្យបានច្បាស់លាស់ហើយវាអាចនិយាយបានថាកន្លងមកយើងសិស្សយើងនៅមានខ្វះចន្លោះដែរទៅលើការកំណត់ទិសអីនានាសួរទៅអត់ដឹងថាទិសខាងណាឯងបាទគាត់ដឹងថាទីតាំងប៉ុន្តែមិនដឹងទិសណាណីទេប៉ុន្តែការចូលរួមនេះហើយបើសិនយើងបានយកកម្មវិធីសាស្ត្រនេះយកទៅចែកម្លែកយកទៅបរៀនសិស្សខ្ញុំឃើញថាវាល្អមែនទែនបាទលោកធីត្រីនាយកប្រតិបត្តិអង្គការ ODC លើកឡើងថា
ការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មាននិងផែនទីវាមានសារៈសំខាន់ទាក់ទងទៅនឹងវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាយើងអង្គការទិន្នន័យអំពីការវិវត្តសង្កេតឃើញថាការអប់រំនៅពេលបច្ចុប្បន្នសម្ភារៈឧបទេសឬក៏មេតិកានៃការបង្រៀនគឺភាគច្រើនមិនមានការបញ្ចូលទាក់ទងទៅនឹងបច្ចេកវិទ្យាក្នុងការបង្រៀនដល់សិស្សានុសិស្សទេដូច្នេះហើយអង្គការទិន្នន័យអំពីការវិវត្តលើកគម្រោងនេះឡើងជាមួយនឹងក្រសួងអប់រំនៅពេលបច្ចុប្បន្នគម្រោងការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានទូរគមនាគមន៍និងផែនទីនេះយើងផ្ដោតទៅលើ50សាលាដែលវាត្រូវជានឹង 10% នៃសាលាវិទ្យាល័យទូទាំងប្រទេសកម្ពុជាយើងអញ្ចឹងនៅក្នុងដំណាក់កាលទី2នៃគម្រោងយើងនឹងព្យាយាមពង្រីកការអនុវត្តគម្រោងឲ្យបានច្រើនយើងបើយើងមានលទ្ធភាពយើងមានធនធានយើងនឹងព្យាយាមបរិយាយឲ្យគ្រប់សាលាវិទ្យាល័យនៅក្នុងប្រទេសកម្ពុជា